សំថតមួយមើលអូនខ្លែងណៃគេខ្លែងធម្មតាធម្មតាមែនអាខ្លែងផ្លាប់ផ្លាប់អីគេនោះអាហ្នឹងមែនអាហ្នឹងមែនអឺអត់សូវមានខ្យល់ណាឆ្ងាយមែនអូនអឺហោះពោះល្អណាហើយហោះពោះល្អមែនតែម៉េចណាហោះពោះល្អអត់មើលនិយាយមួយមើលហើយចូលរត់ទៅណាណាខ្លាញ់បើណាគេប្រលេងឯងប្ររត់រត់ទៅណាបាត់ដែរអូនខ្លែណៃហោះខ្ពស់ណាអខអខសាយអីអូហេហោះធំណាតែមើលបើអើលុយបងឯងអត់ទៅអត់ទៅតោមើលអត់ស្បាយអីបាត់តែមិនធំអីទៅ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 ទ
โอ้ใครนี่ฮักปวดล้อนะมา